សូមស្វាគមន៍សាជាថ្មីមកកាន់ការសិក្សានៅ Python Programming Language ហើយនៅក្នុងវគ្គនេះបាទខ្ញុំនឹងធ្វើការលើកយកនៃការ decrypt បាទនៅ zip ដែលយើងបាន encrypt ពីអាចារ្យបាទយើងត្រូវមាន password ហើយយើង set password ហើយយើង extract រាល់ file ទាំងអស់ដែលនៅក្នុងនោះពីព្រោះថាបើខ្ញុំវា extract ទៅប្រើនៅ zip លើគឺវាធានា password ឃើញទេបងប្អូនអ្នកគ្នាបាទអូខេហើយយើង set code ពី Python នេះមិនអូខេអញ្ចឹងនៅពេលដែលយើង extract ឬក៏យើង decrypt គឺយើងអត់ប្រើនៅ which is p minizip ទេក៏ប៉ុន្តែយើងប្រើនៅ zip file វិញអានឹងវាអញ្ចឹងនៅពេលដែលយើង encrypt យើងប្រើនៅ p minizip នៅពេលដែលយើង extract គឺយើងប្រើនៅ which is zip file វិញអានឹងអញ្ចឹងបងប្អូនទៅចាំកន្លែងនេះអញ្ចឹងកន្លែងនេះមិនតិចមក which is going to be ដោយវាអញ្ចឹងដូចគ្នា which is import zip file with zip file .zip file ហើយនៅ directory file ដែលយើងត្រូវ extract គឺវាឈ្មោះថា khmer.zip នេះ khmer.zip as file ហើយកន្លែងនិយាយថា which is ខ្ញុំឲ្យវា extract ទាំងអស់ raw file ទាំងអស់នៅក្នុងហ្នឹងហើយកន្លែងនេះផងដែរបាទគឺវាចេះនៅក្នុង fantasy extract all កន្លែងនេះបាទគឺវាមាននៅ which is document ដែលយើងត្រូវ set បាទនៅ password ដើម្បីយើង extract ដើម្បីយើង which is យើង decrypt វាយកមកវិញអញ្ចឹងដើម្បីយើង decrypt វាគឺកន្លែងនេះគឺបងប្អូនទៅ save ធ្វើយ៉ាងម៉េចដូចខ្ញុំគឺនិយាយថា pwd echo វា load ឡើងមកតែពេលដែលខ្ញុំនិយាយថា pwd វា load ឡើងមក pwd ហើយនៅក្នុងនេះផងដែរគឺយើងវាយនៅ password ដែលយើងត្រូវ which is decrypt បាទសុកមានថាសុកមួយពី3ព្រោះ password បាទយើង set នៅក្នុង widget គឺវាសុកមួយពី3អូខេឥឡូវនេះវិញចេះបើសិនជាខ្ញុំ extract ឥឡូវបាទវានឹងធ្វើការ error ឡើងមកបាទវាអត់វានៅអត់ត extract ឲ្យទេ error ឯបាទ error ဆိုတော့ basically វាមកវិញចេះវាមកពី password ដែលយើងវាយ so basically នៅពេលដែលយើង encrypt នៅពេលដែលយើង encrypt នៅ pmini.zip បាទនៅពេលដែលយើង encrypt គឺយើង encrypt ទៅគឺវា return ទៅកាន់ system មួយដែលគេហៅថា byte បងប្អូនអរគ្នាបាទអញ្ចឹងហើយនៅពេលដែលយើង extract បាទនៅពេលដែលយើង decrypt មកវិញគឺ which is យើងមិនអាចនិយាយថា string យ៉ាងណាទេគឺយើងត្រូវតែធ្វើការ convert នៅ string ទៅកាន់ byte បាទដើម្បី which is extract នៅដើម្បី which is decrypt ហើយ extract នៅ file ដែលនៅក្នុង khmer.zip នេះអញ្ចឹងដើម្បីយើង convert នៅ string កន្លែងនេះបាទទៅកាន់ byte គឺអត់មានអីពិបាកទេគឺយើងដាក់ b ពីមុខចេះយើងនិយាយថា password អញ្ចឹង set equal ទៅកាន់ b បាទ b ពីមុខចេះហើយ follow ដោយ string ដែលយើងកំពុងមាននេះបាទអញ្ចឹង string ដែលយើងកំពុងមានកន្លែងនេះបាទវានឹងធ្វើការ automatically បាទវានឹងធ្វើការ automatic ហើយវានឹងធ្វើការ convert បាទទៅកាន់ byte ឲ្យយើងហើយវានឹងធ្វើការ extract នៅ raw file ទាំងអស់ចេញពី khmer.zip មកយើងនឹងអញ្ចឹងអូខេឥឡូវបើសិនខ្ញុំ execute run នៅ khmer.python នេះលើបាទវានឹងធ្វើការ extract បាទនៅ txt1.txt នេះយើងហើយនៅពេលខ្ញុំចូលក្នុង text នេះលើគេថា 1 គេត្រឹមត្រូវវាបាន extract អញ្ចឹងដោយសារបងប្អូនបានយល់បាននៅ which is sky extract នេះឥឡូវខ្ញុំចាប់ផ្ដើមចូលទៅក្នុងចំណុចមួយទៀត which is អានេះសារបងប្អូនបានយល់អំពីការ extract ចុះបើសិនយើងចង់ extract មួយតើ file មួយនៅក្នុងហ្នឹងវាវនៅក្នុងវាចាគឺយើងរៀនទាំងពីរ function មិនអញ្ចឹងយើងរៀននៅ extract all និង extract អញ្ចឹងឥឡូវបងប្អូនបានយល់ which is extract all យើងធ្វើការលើកយកនៅ which is extract មកដោយសារអញ្ចឹង extract គឺមានន័យថាវានៅក្នុង which is basically នៅក្នុង khmer.zip នេះគឺវាមាន file ច្រើនណាស់ដល់100 file អញ្ចឹងទៅឧទាហរណ៍ហើយខ្ញុំចង់ extract តា txt1.txt នេះទេបើខ្ញុំចង់ extract តាម file មួយទេតែខ្ញុំត្រូវធ្វើយ៉ាងម៉េចហើយនៅក្នុង khmer.zip នេះវាថែមនឹងមាន password ទេតែខ្ញុំត្រូវធ្វើយ៉ាងម៉េចអញ្ចឹងអ្វីយើងត្រូវធ្វើបាទដូចគ្នាកន្លែងនេះគឺយើងលុបនៅ extract ចឹងគឺនិយាយថា which is going to be extract ហើយយើង return វាទៅកាន់2 document which is document ទី1បាទ document ទី1គឺចង់និយាយអំពី file ឈ្មោះ file ដែលយើងចង់ extract ចេញពី khmer.zip របស់យើងនេះហើយ document ទី2គឺចង់និយាយអំពី which is password ដែលជា password byte ដែលយើងត្រូវ decrypt បាទនៅក្នុង which is khmer.zip នេះអញ្ចឹង
file ដែលខ្ញុំចង់ extract បើចេញពី Khmer.zip នេះគឺមានឈ្មោះថា txt1.take បាទនេះចុះខ្ញុំនិយាយតាម txt1.txt អូខេហើយបើខ្ញុំ run execute លើបាទវាធ្វើការ extract មកឃើញទេបើ extract ឲ្យយើងបាទនេះ txt1.take គេដល់ one គេដល់ perfect អញ្ចឹងនេះថាអត់មានអីទៀតបាទស្គាល់ទេយើងអាចនិយាយថា job បាទនិយាយថា job នៅ zip នេះហើយយើងនឹងបន្តទៀតបាទនៅអ្វីដែលយើងរៀនចេះបាទនិយាយទៅអាចបើថានៅច្រើនទៀតដូចខ្ញុំនិយាយអញ្ចឹងបាទនៅMySQL យើងរៀន job ហើយខាង zip file យើងធ្វើហើយគឺយើងរៀន job វាក៏យើងអាចសិក្សាអំពីខ្ញុំធ្វើការអាចថាលើកយកពី HTTP port require get យ៉ាងម៉េចទៅព្រោះហ្នឹងវាចាប់ផ្ដើមមានពិបាកទៅណាបងប្អូនគ្នាបាទចាប់ផ្ដើមមានពិបាកទៅហើយបាទអត់ស្រួលក៏តែខ្ញុំជឿថាបើសិនបងប្អូនរៀនតាំងពីវគ្គ1មកដល់វគ្គនេះខ្ញុំជឿថាបងប្អូនចេះច្រើនមែនតើបាទសង្ឃថាបើសិនបងប្អូនមើល list អ្នកដែលគេបកកាយសេមកសុំថាបងប្អូនមើលយល់និយាយទៅបាទខ្ញុំធានា 100% អញ្ចឹងមកយ៉ាងណាមកយើងតទៀតបាទក្នុងវគ្គក្រោយ